ក្នុងនាមជាម៉ែឪគេណាបងប្អូនដែលឲ្យតែអ្នកមានគុណបានទាល់តែចិញ្ចឹមកូនក្នុងលក្ខខណ្ឌ3យ៉ាងទី1ចិញ្ចឹមព្រោះអាណិតទី2ចិញ្ចឹមព្រោះស្រឡាញ់ទី3ចិញ្ចឹមព្រោះមានកាតព្វកិច្ចទទួលខុសត្រូវក្នុងនាមជាអ្នកបង្កើតគេយើងបង្កើតគេមកអើឥឡូវអញរកលុយឲ្យកូនអញបាន1លានដុល្លារសមជាម៉ែឲ្យល្អអាណិតក៏អញធ្វើហើយស្រឡាញ់ក៏អញធ្វើហើយបំពេញកាតព្វកិច្ចក្នុងនាមជាម៉ែឲ្យឥឡូវអញរកលុយទុកឲ្យកូនអញបាន1លានដុល្លារមិនទាន់គ្រប់គ្រាន់ទេមនសិការជាមនុស្សពិចារណាបន្តិចមើលភាពថ្លៃថ្នូរក្នុងនាមជាពូជសាសន៍មួយមិនទាន់មានទេកូនម៉ែមើលមុខកូនទៅម៉ែមានអារម្មណ៍ថាម៉ែមិនទាន់បានបំពេញកាតព្វកិច្ចក្នុងនាមជាម៉ែដែលបង្កើតកូនមកម៉ែមិនទាន់បានធ្វើឲ្យពូជសាសន៍របស់កូនថ្លៃថ្នូរឡើយទោះបីកូនមានលុយ1លានកូនចង់ទៅលេងនៅស្រុកណាក៏បានដែរ1លានដុល្លារទៅស្រុកណាក៏បានដែរប៉ុន្តែប៉ាសពតកូននេះវាថោកកូនទម្លាក់ចូលពុកនៅកន្លែងផ្សេងគេមើលគ្រាន់តែឃើញប៉ាសពតខ្មែរគេថាថោកអញ្ចឹងអាភាពថ្លៃថ្នូរក្នុងនាមជាពូជសាសន៍មួយម៉ែមិនទាន់បានធ្វើឲ្យកូនទេមនសិការជាមនុស្សប៉ុន្តែបងប្អូនមើលជារដ្ឋខ្មែរមើលឲ្យតែបានស៊ីនេះឲ្យតែបានស៊ីនឹងនិយាយថាមិនត្រូវទៀតផងគេឲ្យសរងមួយកម្មាមួយនឹង4 5ឆ្នាំម្ដងហ្នឹងឲ្យតែបានស៊ីនឹងមានន័យថារហូតស៊ីរាល់ថ្ងៃនេះឲ្យតែបានថាស៊ីនឹងត្រូវទៀតដឹងជាអន់ហួសអីអាសរងកម្មាមួយទិញបាញ់ក្បាលបានទៅហួសហេតុបើខ្ញុំមិនថាថោកថាខ្លួនឯងអត់ទិញចង់បានមនុស្សឲ្យមានមនសិការថារបស់ដែលគេទិញបានថ្លៃទេហើយអញមិនធ្វើនងទេហ៎និយាយឲ្យតែត្រូវមកនិយាយឲ្យត្រូវមកកុំអាននិយាយរឿងឲ្យអញស្អីអាគណៈបកណាក៏ដែរកុំអាននិយាយរឿងឲ្យអញអញមិនសេរីទិញបានទេក្បាលអញអត់ទិញបាននិយាយឲ្យត្រូវមកបើមនសិការអញប្រាប់ថាវាត្រឹមត្រូវស្របតាមឧត្តមគតិមនសិការរបស់អញអញចូលរួមធ្វើអញចេញលុយអញធ្វើទាំងអស់អញមនុស្សចឹងមិនទិញក្បាលបានទេបើទិញក្បាលបានមិនបាច់ឯងថាអញថោកទេអញថាខ្លួនឯងថាអញថោកមនុស្សហ៎បងប្អូនមនុស្សហ៎បើសិនណាជាបងប្អូនមើលសាច់មើលឈាមហើយបងប្អូនរស់នៅគ្រាន់តែដើមបីស៊ីអានឹងសត្វមនុស្សដូចតែសត្វដេរឆានដែរមានអីខុសគ្នាគ្រាន់តែសត្វមាន់ខុសពីសត្វទាសត្វទាខុសពីសត្វជ្រូកសត្វជ្រូកខុសពីសត្វមនុស្សវាថាប៉ុណ្ណឹងប៉ុនសត្វដូចគ្នាតែមនុស្សពុទ្ធលោកប្រាប់ថាមានធម្មសញ្ញាធម្មសញ្ញានឹងគឺមនសិការនេះឯងអាចវែកញែកដឹងថាខុសឬត្រូវធំជាងគេបំផុតខ្ញុំឃើញវិជាប្រដ្ឋខ្មែរដែលមិនហ៊ានងើបគេគំរាមកំហែងហ្នឹងគ្មានអីក្រៅអំពីអត់មានបុព្វហេតុនៃការរស់ឡើយខ្ញុំក្នុងនាមជាអ្នកគាស់ខ្ញុំកាត់ឬកាត់កន្លែងតាក់តាក់វាខ្ញុំចេះតែដេកគិតថាតើអញត្រូវគាស់កូនខ្មែរមិនឧទាហរណ៍មនុស្សស្រីម្នាក់គាត់មិនយល់អំពីប្តីហើយគាត់មិនខ្ចីស្វែងយល់ទៀតអាមិនយល់រឿងមួយមិនខ្ចីស្វែងយល់ទៀតកុំថាឃើញប្តីនឹងថាធ្វើការងារខ្លះយើងមានការសង្ស័យសំបីតែប្តីទៅស៊ីអាចក៏សង្ស័យដែរក៏តាមមើលដែរមិនដឹងទៅស៊ីនោះស្វែងយល់កុំអាននិយាយថាខុសកុំអាននិយាយថាប្តីស៊ីអាចខុសស្វែងយល់សិនបើបងប្អូនអត់ស្វែងយល់ផងឯណាទៅចិត្តស្រឡាញ់ចិត្តស្រឡាញ់ណាបើអត់មានចិត្តស្រឡាញ់ផងមិនទៅជាប្តីប្រពន្ធបានមនុស្សប្រុសម្នាក់វាធ្វើតម្រូវចិត្តមនុស្សស្រីបានលុះត្រាតែវាស្វែងយល់ស្រីនឹងចូលចិត្តពាក់អាវអីក្រហមហ៎ពាក់ខោអីវាធ្វើម៉េចស្វែងយល់បានដល់ពេលវាទិញវាធ្វើទៅវាត្រូវហើយចុះបើយើងថាដៃគូស្នេហារបស់យើងដែរនេះប្តីនេះពួកយើងអត់ស្វែងយល់តិចផងអាប្តីធ្វើនយោបាយអញមិនដឹងអត់មានស្វែងយល់ផងកុំថាប្តីធ្វើនយោបាយថាប្តីទៅស៊ីអាចក៏ត្រូវស្វែងយល់មិនអាគាត់នោះស៊ីអាចនោះកុំអាថាវាខុសស្វែងយល់សិនហេតុអីមិនស្វែងយល់ចិត្ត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 ដែលស្រឡាញ់ជាគូជីវិតខ្ញុំស្វែងយល់ពីបងដើម្បីតម្រូវចិត្តបងតម្រូវកាលណាខ្ញុំឃើញថាត្រឹមត្រូវខ្ញុំតម្រូវមនុស្សស្រីខ្លះអន់នោះម៉ែអាអន់អន់នោះរួចហើយចង់ឲ្យគេឲ្យតម្លៃអត់ស្វែងយល់កាលណាយើងស្វែងយល់យើងមានតម្លៃខ្លួនចំពោះប្រុសហ្នឹងដល់ពេលយើងអត់ស្វែងយល់យើងខ្លាចតែជាមនុស្សអត់តម្លៃសម្រាប់មនុស្សប្រុសហ្នឹងហើយអត់តម្លៃចឹងដាក់លក្ខខណ្ឌគេឥឡូវរវាងនយោបាយជាមួយនឹងខ្ញុំបងជ្រើសរើសយកមួយណាម៉ែវាឲ្យអញប្រៀបធៀបអញ្ចឹងមិនបានទេម៉ែវា1គីឡូម៉ែត្រហើយនឹង1គីឡូក្រាមអាណាវែងជាងអាមិនចេះម៉ែវាមិនចេះហេ1គីឡូម៉ែត្រហើយនឹង1គីឡូក្រាមអាណាធំជាងចំយ៉ាស់ម៉ែវាអញប្រៀបធៀបមិនកើតទេអាពីរអ្នកនឹងខ្នាតខុសគ្នាណាម៉ែវាអត់ត្រូវគ្នាទេអញនេះអញប្រពន្ធហើយយកបាយយកអាណាម៉ែវាអត់ត្រូវគ្នាទេអាពីរនឹងណាម៉ែវាអត់ត្រូវគ្នាអត់ត្រូវខ្នាតគ្នាវាស់មិនដល់ពេលសាំងវានិយាយថាឥឡូវគោលដៅហែងកំពុងសោមនឹងហើយសាំងឲ្យយកមួយណាម៉ែវាមិននិយាយចឹងវិញហើយសាំងឯងមិននិយាយចឹងសាំងសំខាន់តែក្នុងករណីដែលអញយកទៅបានចាក់ឡានអញរួចឲ្យទៅកំពុងសោមម៉ែវាឯងណា ត្រូវចូលរួមជាមួយនឹងជីវិតរបស់អញដើម្បីសម្រេចគោលដៅជាឧត្តមគតិរបស់ប្តីបានម៉ែវាឯងសំខាន់សាំងឲ្យអញចាក់ចូលឡានណាដើម្បីជិះទៅរកគោលដៅអញបានសំខាន់ដល់ពេលម៉ែវាឯងដាក់លក្ខខណ្ឌអញ្ចឹងដល់សាំងវាដាក់លក្ខខណ្ឌថាឥឡូវសាំងហើយនឹងកំពង់សោមដែលជាគោលដៅឯងឯងយកមួយណាអញយកសាំងទៅធ្វើអីហ៎អញយកសាំងទៅធ្វើអីបើអញបូជាជីវិតដើម្បីគោលដៅនឹងទាំងស្រុងបើអញមិនបានចាក់សាំងអញមកទៅដើរមកទៅរកកង់ជិះអញមកទៅស្អីព្រោះគោលដៅអញសំខាន់ដល់ពេលម៉ែវាឯងថាសាំងវាសំខាន់ឥឡូវយកសាំងឲ្យអញចោលគោលដៅទៅមិនរួចទេសេចក្តីស្នេហាក្រុមគ្រួសារពិតណាស់ជារឿងសំខាន់ស៊ីពិតណាស់ជារឿងសំខាន់បើអត់ស៊ីសិតតែអត់រស់ហើយប្តីប្រពន្ធក៏នៅក្នុងន័យបែបហ្នឹងដែរប៉ុន្តែបើអស់ហ្នឹងមកខាំងគោលដៅជីវិតរបស់យើងអាហ្នឹងលែងមានតម្លៃខ្លឹមសារទាំងអស់តែបើអាហ្នឹងវារួមផ្សំធ្វើឲ្យជីវិតរបស់យើងមានន័យមានគ្រួសារមួយរួចហើយរួមគ្នាដើម្បីគោលដៅមួយអូយម៉ែវាឲ្យម៉ែវាឯងសំខាន់ណាស់អោបពេញតាមទ្រូងហ្មងណាស្វែងយល់អំពីគ្នាអញ្ចឹងខ្ញុំចេះនិយាយថាបើពិតជាសេចក្តីស្នេហាមែនណាដៃគូស្នេហាហ្នឹងគឺជាមិត្តមិត្តដ៏ល្អបងប្អូនស្គាល់មិត្តទេមិត្តនេះគឺជាមនុស្សដែលអាចនិយាយបានគ្រប់រឿងទាំងអស់គ្រប់រឿងទាំងអស់បងប្អូនណាអំពើដែលគូស្នេហ៍ត្រូវធ្វើចំពោះគ្នាមានពីរចំពោះគ្នាឬមួយធ្វើដើម្បីបំពេញឬសម្រន់ចិត្តស្រឡាញ់របស់យើងចំពោះគេមួយហើយមិនបានជាអាគៀងគៀងអញទៅចំហៀងឲ្យថើបអញហ្នឹងថាវាស្រឡាញ់អញបំពេញចិត្តអញអញវាខ្នាញ់អញវាគ្រើតអញវាចង់ថើបអញបំពេញចិត្តអញយល់អត់ធ្វើទី1គឺដើម្បីបំពេញចិត្តខ្លួនឯងស្រាប់ទៅទៀតទៅផ្សារទៅអីអូទិញខោអាវទិញអីទិញកាស៊ីបកសុបកាស៊ីបកសុបវិចខ្ចប់វិចខ្ចប់មកឲ្យគេឃើញអានឹងទិញធ្វើអីថាទិញពេញចិត្តអូនណាអូនវិញណាបងប្អូនអំពើដែលយើងធ្វើចំពោះគូស្នេហ៍មានពីរហ្នឹងឬបំពេញចិត្តខ្លួនយើងឬបំពេញចិត្តគូស្នេហ៍យើងដើម្បីបំពេញចិត្តបានណាបងប្អូនក៏យើងស្វែងយល់ស្វែងយល់ណាហើយស្វែងយល់នឹងមកពីអីថាមកពីសេចក្តីស្រឡាញ់មកពីសេចក្តីស្រឡាញ់នៃរុញច្រានដែលយើងស្វែងយល់ហើយចុះប្តីប្រពន្ធអត់ស្វែងយល់ផងនេះហើយអត់ស្វែងយល់ម៉ែវាឃើញអញឃើញយកបាយផឹកងាយផឹកងាយលុយបាក់រណាម៉ែវាដល់ពេលអញខំប្រឹងរមកតែបានលុយហួយអញយកទៅឲ្យគេនេះអញយកទៅចូលអញយកទៅធ្វើម៉ែវាឲ្យមិនឆ្ងល់អត់មានស្វែងយល់ពីប្តីអត់ហេអញស្វែងយល់ទេម៉ែវាមិនសមគូជីវិតអញនេះម៉ែវាឲ្យគូភេទហើយបើភេទអញរកសាច់ខូចបានបដោះកោយឲ្យទុកម៉ែវាឲ្យម្ដងខ្ជិលជាប់ដៃជាប់ជើងហ៎ពេលណាអញចង់រកសាច់ខូចអញទៅគោលដៅអញទៀតម៉ែព្រោះអីព្រោះម៉ែវាឯងធ្វើខ្លួនឲ្យចុះតម្លៃចុះតម្លៃជាស្រីដែលពិភពលោកមិនត្រូវការប៉ុន្តែបើចូលរួមជាមួយនឹងប្តីស្វែងយល់ពីប្តីហើយចូលរួមជាមួយនឹងប្តីដើម្បីធ្វើការងារនឹងអត់អត់ទាំងអស់គ្នាក្លៀនក្លៀនទាំងអស់គ្នាមានមានទាំងអស់គ្នាបាវាសុំតែនិយាយប្រាប់អញឲ្យត្រង់អំពីរឿងហ្នឹងអញអត់ទាន់យល់អញយកបាយនឹងស្អីគេមើលប៉ាវាឯងដេកនិយាយឲ្យអូនស្ដាប់ទីនិយាយមកយកឆ្អែតអូនស្ដាប់ដោយស្មោះត្រង់ដើម្បីស្វែងយល់ពីចិត្តរបស់ប៉ាវាឯងបើអូនយល់ថាត្រឹមត្រូវគឺអូនបំពេញការងារហ្នឹងជាមនុស្សស្រីដែលពិភពលោកខ្វះអាដានជាមនុស្សស្រីដែលពិភពលោកត្រូវការចឹងជីវិតវាចឹងបងប្អូនណាបងប្អូនប្រពន្ធឬប្តីយើងហ្នឹងដៃគូជីវិតហ្នឹងសំខាន់តែក្នុងករណីវាជួយបំពេញឲ្យយើងណាដើម្បីគោលដៅរបស់យើងជីវិតរបស់យើងក៏អញ្ចឹងដែរបងប្អូនដូចគ្នាមេភូមិមេឃុំដើរគំរាមយើងហេឯងធ្វើអញ្ចឹងប្រយ័ត្នងាប់ប្រយ័ត្នចេះប្រយ័ត្នចុះណែជីវិតអញណាវាសំខាន់ណាតែក្នុងករណីអញបានដើររកគោលដៅហ្នឹងណាបើមិនបានដើររកគោលដៅហ្នឹងងាប់ចាស់ដូចតែសាំងអញ្ចឹងសាំងសំខាន់ណាស់តែក្នុងករណីអញចាក់ឡានរួចអញទៅគោលដៅហ្នឹងហើយចុះបើមិនបានចាក់ផងនេះឬក៏ឲ្យអញចាក់ឡានប៉ុន្តែអត់ឲ្យអញទៅឲ្យអញរស់ប៉ុន្តែអត់ឲ្យអញធ្វើនយោបាយអញមានអារម្មណ៍ថាងាប់ហើយងាប់ហើយជីវិតអញអញ្ចឹងជីវិតអញសំខាន់តែក្នុងករណីអញបានធ្វើរឿងហ្នឹងឯងមនុស្សមិនដេរឆាននេះអាហ្នឹងដែលយើងនិយាយថាមិនមែនរស់ដើម្បីតាស៊ីណារស់ដើម្បីតាស៊ីហ្នឹងមានន័យថាទាំងរួមភេទទាំងសបាយទាំងអីមិនរស់ដើម្បីតែប៉ុណ្ណឹងអញស៊ីដើម្បីរស់មិនអញរស់មកជីវិតអញដើម្បីតាស៊ីណាជនជាតិមួយដែលថ្លៃថ្នូរអញ្ចឹងជាតិសាសន៍របស់យើងមិនដែលអប់រំអញ្ចឹងញោមឯងកុំធ្វើសេចក្តីអាក្រក់ចេះធ្វើសេចក្តីល្អដឹងអាម៉េចសេចក្តីអាក្រក់សេចក្តីល្អនេះតាំងពីកើតម៉ែខ្ញុំមកឮតែអញ្ចឹងអញ្ចឹងបានមនុស្សខ្មែរវាងងណាស់ហ្នឹងងងណាស់ស្លូតលោតយួនចិត្តអីអស់ហ្នឹងងងណាស់អត់ឆ្លាតសោះអត់ភ្លាវសោះអត់ក្លាហានសោះវាអត់មានបញ្ញាបញ្ញាមើលធ្លុះហើយកាត់ដាច់មើលធ្លុះហើយកាត់ដាច់ហ្មងដើរស្ទួចដូចគេវះសរសៃបេះដូងអញ្ចឹងដើរវះចឹងស្វឹតនិយាយពីអត់ល្អៀងសោះបញ្ញារឿងហ្នឹងត្រូវធ្វើម៉េចរឿងហ្នឹងត្រូវធ្វើម៉េចរឿងហ្នឹងត្រូវធ្វើម៉េចជួបបញ្ហាចេះត្រូវធ្វើចេះបញ្ហាចេះចេះអត់មានជឿនរណាទេគ្រូដ៏ល្អគឺបានផ្ដល់នៅបញ្ញាដែលជាគ្រឿងវះកាត់ក្នុងរឿងមួយមួយឲ្យទៅអ្នកស្ដាប់បានហើយចុះបើយើងឲ្យតែអើតអីបន្តិចមកសួរលោកគ្រូរហូតលោកគ្រូខ្ញុំថ្ងៃមុនយកបាយទៅវត្តផ្ញើតាមគេបានបន់អត់ចុះអញបង្រៀនកូនសិស្សយូរភ្លើអញ្ចឹងអញ្ចឹងសួរអញដែរហ៎វាអត់មានបញ្ញាអីទេពីព្រោះវាអត់មានគ្រឿងកាត់ ចំណែកគ្រូដែលបកែបងប្អូនណាឲ្យគ្រឿងកាត់ជាគ្រឿងបញ្ញាចាក់ធ្លុះហ្មងរឿងចឹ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 ងអូរឿងចឹងគេត្រូវអានចេះកាត់ចេះកាត់ចេះបើតណាជាបាត់ពិសោធន៍យើងមកដល់មកសួរគ្រូវិញគឺសួរក្នុងន័យបង្កើនការគិតមិនសួរក្នុងរឿងជឿទេហ្នឹងខ្ញុំធ្វើបន់ចឹងបានចឹងអត់ដល់ពេលគ្រូថាបានជឿទៅវិញមានបានការគិតណាអត់ការគិតប៉ុណ្ណឹងសួរកើតបញ្ញាសួរកើតការគិតបងប្អូនខ្ញុំឃើញអញ្ចឹងបងប្អូនបានខ្ញុំចេះតែនឹកក្នុងចិត្តថាតើអញត្រូវកាត់កូនខ្មែរកន្លែងណាខ្លះបើគេគម្រាមកំហែងផឹកងាកផឹកងាករួចវាភើងើបហ្នឹងហើយចុះអញវិញអញវិញបើឲ្យអញនៅថៃអត់មានមកជន់អត់មានមកគម្រាមកំហែងអញដោយរស័រអញ្ចឹងបើកុំជន់អញអត់អីទេអញតែជន់ភ្លាមគឺមានកម្លាំងមួយបុកឡើងអញ្ចឹងហ្មងហើយចុះកូនខ្មែរដទៃទៀតឲ្យតែគេជន់អូយកន្លែងហ្នឹងគេគម្រាមច្រើនណាស់អូគណៈបកប្រជាជនខ្លាំងណាស់កន្លែងហ្នឹងគេគម្រាមបោះឆ្នោតឲ្យគេអស់ហើយណាអញវិញបើគម្រាមអញជន់រស័រកន្លែងហ្នឹងឲ្យលីងហ្មងកន្លែងហ្នឹងគ្មានទេណាប្រជាជនអត់មានមកលេងហ្មងអញបើឲ្យអញរស់ស្រួលអាហ្នឹងគេលក់អញបោះឆ្នោតឲ្យឯងเขาจะបើមកគម្រាមអញទៅហើយងាប់អញជាពូជរស័រតែខ្មែរយើងអត់ទេអូយភូមិនឹងតឹងណាគេបោះឆ្នោតឲ្យគណៈបកប្រជាជនអស់ហើយអាហ្នឹងកំប៉ុងជន់ទៅក៏ពិតមែនដល់ពេលជន់ទៅបានមែនអាណត្តិក្រោយជន់ទៀតអាណត្តិក្រោយជន់ទៀតជន់ទាំងឯងជន់ទាំងកូនចៅឯងទៅទៀតបើសិនណាជាមិនគិតដល់ខ្លួនឯងក៏មានការទទួលខុសត្រូវដល់កូនដែរទេអញបើអញសុកចិត្តឲ្យគេជន់ក៏មិនគួរឲ្យគេជន់កូនចៅបើអញអញក៏គ្មានការទទួលខុសត្រូវបងប្អូនណាសិតសឹងតែជាមេរៀនដែលត្រូវផ្ដល់ឲ្យកូនខ្មែរដើម្បីឲ្យកូនខ្មែរខ្លាចទៅជាពូជថ្លៃថ្នូរបងប្អូនមិនមានជាតិសាសន៍ណាមួយដែលថ្លៃថ្នូរទៅដោយពលរដ្ឋអត់ថ្លៃថ្នូរទេបងប្អូនបងប្អូនណាខ្ញុំនៅចាំរឿងច្បាស់បងប្អូនខ្ញុំសម្ភាសទៅអាមេរិកក្នុងនាមជាពូជសាសន៍មួយដែលមិនថ្លៃថ្នូរបងប្អូនគេមើលងាយយើងយ៉ាងណាបងប្អូនសម្ភាសបងលុយឲ្យគេ100ជាប់ឬធ្លាក់គេឲ្យលុយយើងវិញណាអ្នកស្រែសម្ភាសទៅលេងបងប្អូននៅអាមេរិកលុយ100ច្រើនណាបងប្អូនទូតផ្សេងផ្សេងបើសិនណាជាគេសម្ភាសធ្លាក់គេអត់យកលុយយើង100ទូតអាមេរិកកាំងយកវាមើលងាយយើងដល់កម្រិតណាមកនឹកទៅសម្ភាសជួនកាលមកព្រឹក200នាក់ជាប់1ជាប់2ជួនកាលលេង100 200នាក់តែមួយអត់ជាប់ផងវាមើលងាយយើងណាមីងមួយនោះគាត់និយាយថាម្ដាយខ្ញុំមកបាយខ្ញុំតាំងពីឆ្នាំ82ម្លេះគាត់ទៅនៅសហរដ្ឋអាមេរិកឥឡូវគាត់ឈឺធ្ងន់ណាស់ខ្ញុំចង់ជួបមុខម្ដាយខ្ញុំជាចុងក្រោយហើយមានសម្បត្តិពេទ្យពីអាមេរិកមកដឹងទូតស្រីបើអាមេរិកនឹងនិយាយថាម៉េចនិយាយដោយឥតមានមនោសញ្ចេតនាបន្តិចហ្មងបងប្អូនអត់ដឹងវានិយាយថាម៉េចទេអ្នកឯងមិនមែនពេទ្យទេទោះបីអ្នកឯងទៅក៏មិនអាចជាបានម៉ែអ្នកឯងជាដែរគាត់ទៅលើអញ្ចឹងភ្លាមមកខ្ញុំញ័រក្នុងបេះដូងនិយាយអត់មានមនោសញ្ចេតនាបន្តិចទេនោះមើលនិយាយអីនិយាយអញ្ចឹងមិញហ្នឹងគាត់លុកមាត់គាត់តបអាគាត់លុកមាត់គាត់ថាតែខ្ញុំនឹកវាអត់មាននិយាយច្រើនទេអត់ឲ្យគាត់និយាយចប់ទេវាសញ្ញោភ្នែកទៅសន្តិសុខឲ្យសន្តិសុខមកអូសមីងនឹងចេញទៅខ្ញុំនឹកក្នុងចិត្តអូយសិង្ហបុរីកាន់ប៉ាសពតសិង្ហបុរីចង់ទៅសហរដ្ឋអាមេរិកអត់មានសុំវីសាឡើយសុំមើលមុខខ្ញុំសិង្ហបុរីច្បាស់ខ្ញុំមិនបានចង់ទៅស្រុកឯងទេដូច្នេះអត់មានរឿងសុំវីសាទេប្រទេសរបស់គេគេចរចាជាមួយនឹងសហរដ្ឋអាមេរិកហ្មងអ្នកឯងចង់ដាក់ទូតស្រុកខ្ញុំណាបើជារដ្ឋខ្ញុំទៅសហរដ្ឋអាមេរិកអ្នកឯងគឺគ្មានចាំបាច់វីសាកន្លះខែបងប្អូនអត់មានវីសាឲ្យតែទៅក្នុងកន្លះខែអត់មានវីសាគឺប៉ាសពតសិង្ហបុរីទៅដល់គេវាយឲ្យហ្មងបើយើងចង់ទៅលើកន្លះខែអានឹងយើងសុំវីសាប៉ុន្តែសុំហ្នឹងគឺថាទៅ100នាក់ជាប់100នាក់គ្រាន់តែគេអនុញ្ញាតដើម្បីឲ្យយើងនៅយូរតែប៉ុណ្ណឹងមិនសម្ភារដើម្បីទម្លាក់ណាខ្មែរយើងវិញ100នាក់ទៅជាប់1ជាប់2ហើយលុយឯងយកបាត់អា100 100យកបាត់ដល់ពេលម្ដាយនឹងស្លាប់ទៅប្រហែលកន្លះខែក្រោយស្លាប់ទៅគាត់ទៅទៀតគាត់ថាឥឡូវសម្បត្តិមរណភាពមកហើយពីពេទ្យម៉ែខ្ញុំគាត់ស្លាប់ហើយខ្ញុំសុំទៅមើលសពម្ដាយខ្ញុំជាចុងក្រោយប្រពៃនេះយើងខ្លាំងណាស់រឿងចឹងចឹងទៅប៉ុនសពម្ដាយជាចុងក្រោយដឹងវានិយាយថាម៉េចចុះស្លាប់ហើយទៅជប់ក៏មិនរស់មកវិញដែរបងប្អូនណាគេមើលងាយយើងណាបងប្អូនមើលងាយណាស់ខ្ញុំមើលពីចង្ងាយខ្ញុំឈឺចាប់ហ៎បងប្អូនអត់មាននិយាយបានទេវាឲ្យសន្តិសុខអូសងទៅទៀតខ្ញុំថាពូជសាសអញថោកទៀតណាស់ពូជសាសអញថោកទៀតណាស់អាត្រង់ហ្នឹងដែលខ្ញុំនិយាយថាបងប្អូនទោះបីបងប្អូនរកលុយបាន1លានដុល្លារទុកឲ្យកូនក៏ដោយក្នុងនាមជាពូជសាសមួយបងប្អូនអត់ទាន់ធ្វើឲ្យពូជសាសនៃកូនរបស់បងប្អូនខ្លាចទៅជាពូជសាសថ្លៃថ្នូរទេអ៊ីស្រាអែលគេសិតតែគិតអញ្ចឹងបានពូជគេវាថ្លៃចុះបើយើងស្អីក៏បានស្អីក៏បានហ៎គេឲ្យសរងកម្មាមួយគប់ក្បាលវើទាំងអស់រកអីមិនឃើញថាជាការពិតជាភាពត្រឹមត្រូវផងហ្នឹងហើយរកថ្លៃថ្នូរមិនកើតហើយទៅរកមេដឹកនាំល្អមិនកើតមេដឹកនាំល្អហ្នឹងមកជប់ប្អានមកជប់ស៊ុលទៅឲ្យខ្មែរនឹងចេះហ្មងអីម៉េចវាអត់ចេញរួចទេវាត្រូវចេញពីការកសាងដោយកណ្ដាប់ដៃពើងទោះបីកបាក់កពុកដូចយើងឥឡូវក៏ដោយត្រូវចាប់ផ្ដើមគិតឲ្យត្រូវរួចហើយចូលរួមធ្វើដើម្បីឲ្យពូជសាសន៍របស់យើងវាថ្លៃថ្នូរបងប្អូនអានឹងជាលបែងពេញមួយជីវិតរបស់យើងលបែងពេញមួយជីវិតរបស់យើងបងប្អូន កុំឲ្យឯងស្អីស្អីចាក់ឆ្នោតថោផោជុលមន់ថឹកស្រាអាក្មេងៗវាយបាល់អាម៉ោងគេធ្វើការសោះហ្នឹងមិនមែនម៉ោងទំនេរផងលេងម៉ោង8 9ព្រឹកបាយបាល់ទៅហើយអញថាងាប់ហ៎ចុះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានមើលឃើញអត់នោះសំរងស៊ីមានមើលឃើញអត់នោះងាប់ហ៎បើអញកាន់ការងារប្រទេសជាតិត្រង់កតុយហ្នឹងកូនអញចៅអញមិនបានធ្វើចឹងបដាហើយរកការងារឲ្យធ្វើឲ្យទាល់រវល់អត់មានមកធ្វើអាចឹងបានទេបងប្អូនបើយើងមិនកសាងពលរដ្ឋអីតែថ្លៃថ្នូរកើតបងប្អូនពុតទេមួយអត់មានថ្លៃថ្នូរហើយប្រទេសយើងថោកច្រើនណាបងប្អូនដូចនៅកូរ៉េយើងទៅធ្វើការនៅប្រទេសគេនិយាយពីតកែវាមហាសែនធ្វើបាបបងប្អូនច្បាប់ការងារវាច្បាប់មើលងាយយើងហ្មងបើយើងកាន់ការងារស្រុកទេមើលងាយពូជសាសបើអញចឹងអញតវ៉ាបើស្នាจะតវ៉ាមិនបានអញខ្លាំងដែរអញផ្ដាច់ទូតអញចឹងក៏បានដែរពួកអីពួកឯងត្រូវការពឹងអញដែរបើយើងខ្លាំងវាអញ្ចឹងកម្មករទៅកូរ៉េបងប្អូនដូររោងចក្រមិនបានទេណាច្បាប់គេដូររោងចក្រមិនបានទេខ្ញុំថាចុះបើដូរក្នុងភាពត្រឹមត្រូវឧទាហរណ៍តកែនឹងគៀបយើងវាបង់លុយឲ្យយើងអត់គ្រប់វាស៊ីម៉ោងរបស់យើងបើប្រាក់ខែមិនទាន់ធ្វើបាបយើងតើយើងអាចដូរបានអត់ព្រោះត្រឹមត្រូវចឹងអត់បានដាច់ខាតច្បាប់គេទោះបីពិបាកយ៉ាងណាក៏ដោយក៏យើងទ្រាំទាត់តែគ្រប់អាណត្តិអត់អាចដូររោងចក្របានទេបងប្អូនអីអីក៏ច្បាប់អីយ៉ាងហ្នឹងវាធ្វើបាបកម្មករជួនកាលវាវាយវាផ្ទះវាធ្វើបាបសពគ្រប់រួចហើយកម្មករយើងទៅប្តឹងទូតខ្លួនឯងដឹងទូតថាម៉េចទេហើយអូនហើយយើងមកស្រុកគេកុំសំរឿងទោះបីគេខុសគេត្រូវក៏ដោយណាវាចេញអាសម្របសម្រួលស្រុកខ្មែរហ្នឹងណាស្លាប់គ្នាក៏សម្របរួលបានដែរស្រុកខ្មែរទៅសម្រួលជាលុយជាកាក់ទៅនោនចេតនាឡានបុកងាប់ស្រុកគេជាប់គុកជាប់ច្បាំងឯងនោនចេតនាមិនរួលចង់ទៅសម្រួលដល់ហ្នឹងអូនហើយសម្រួលមួយគេទៅអូនឯងអត់ខុសក៏ដោយទៅគេវាយគេអីអញ្ចឹងទៅសុំទោសតកែធ្វើការវិញទៅអូនសម្ដីរបស់ទូតខ្មែរនៅក្នុងអត់មានតែក្តៅកាហាយក្នុងនាមជាពូជសាសន៍មួយទៅរកខុសរកត្រូវឲ្យវាដឹងដៃមកអាកូរ៉េហ្នឹងថាអញពូជសាសន៍ថ្លៃថ្នូរវាយ៉ាងម៉េចអត់ដល់ពេលអញ្ចឹងនិយាយពីគេមើលងាយពូជសាសន៍របស់យើងបងប្អូនពិចារណាមើលអាណាជួយយើងបានក្រៅអំពីយើងទាំងអស់គ្នាចូលរួមធ្វើបងប្អូនបងប្អូនឃើញកូនបងប្អូនទៅធ្វើការនៅក្នុងហ្នឹងអត់មានងាប់អាណាមហារាជអត់មានងាប់អីណាបោះថ្លើមបោះពវៀនអីណាស្អីទេសិតតែខ្យល់គោធ្វើការលើកម្លាំងហ្នឹងដេកងាប់អញ្ចឹងបងប្អូនសម័យតិចមើលសម័យតិចមើលមានម៉ែឪខ្លះកូនងាប់អញ្ចឹងឈឺមិនបានប្រហែលឯងពីចងាយផងឯងគ្មានកូនទៅក្នុងផងឃើញពូជសាសន៍ឯងអញ្ចឹងនិយាយពីឈឺឈឺក្នុងនាមជាពូជសាសន៍មួយនឹកក្នុងចិត្តថាអូសាសន៍មួយនេះហ่าនិយាយគេថាអូទៅឡើយបើអញតម្លាក់ចោលហ្នឹងទៅស្អីនេះដូចខ្លែងដាច់ខ្សែទៅហើយទៅហើយទៅហើយដល់ពេលយូរយូរខ្ញុំមានអារម្មណ៍ថាម៉េចអញដូចត្រូវបដាសាមនុស្សបដាសាប្រាក់បដាសាស្អីអញវាត្រូវមកធ្វើកញ្ជះខ្មែរហ្នឹងហ្មងអញដូចត្រូវបដាសាអីជួយគេផងគេជេរគេបចោគេដាក់បដាសាសពបែបសពយ៉ាងគេគំរាមសម្លាប់គំរាមអីហើយចុះគ្មានប្រពន្ធកូនផងហើយចុះអាមនសិការអញវាឈួតអីហ៎ខ្មោចអាណាពីជាតិមុនមកចូលខ្លួនអញវាទៅជាឈួតអញ្ចឹងបើអញគ្មានដឹងខ្យល់អីរស់នៅសប្បាយដូចគេដូចឯងអត់តម្លាក់ការបងប្អូនយ៉ាងណាអត់តម្លាក់ការនិយាយពីដើរសម្លឹងភ្នែកឃើញនោះមានអាណាគ្រាន់បើលើកទៅដាក់ឲ្យអត់មើលទៅអញទៀតហើយកូនជាហេងភ័យវែងនឹងទៀតហើយមើលទៅអត់មានទៅណាទេគិតសពសពទៅបងប្អូននិយាយអស់ពីពោះពីពងហ្នឹងស្រួលស្ដាប់ហ៎បងប្អូនបើបងប្អូនស្ដាប់ឲ្យច្បាស់លាស់ហ៎ស្ដាប់ដោយចិត្តចង់បងប្អូនស្គាល់ភាសាបេះដូងរបស់ខ្ញុំទៅមួយគ្នាវឹងហ្មងទៅអត់មានអីត្រូវសង្ស័យហើយកុំមកសួរអីបោះឆ្នោតឲ្យលោកឯងតិចលោកឯងមិនធ្វើអញ្ចេះមិនធ្វើអញ្ចោះងាប់ហើយអត់យល់ LDP ទេបើយល់ LDP អត់សួរចឹងទេ LDP តម្រូវឲ្យយល់សិនចាំចូលមកឥឡូវទៅស្ដាប់សារជាថ្មីឡើងវិញទៅមកសួរហ្នឹងដូចឯងហ្នឹងចង់បានអីពីគាត់ចង់ណាគាត់ច្រឡំហ្នឹងអត់ទាន់យល់ទេដល់ពេលតែគាត់យល់ខ្ញុំនិយាយលេងសប្ងៃអញថាអញដឹងចំណុចខ្សោយមួយសម្រាប់អ្នកយល់ LDP អញដឹងចំណុចខ្សោយមួយអូតែធ្វើអញពិបាកចិត្តអញងាប់ចោលចាំអញងាប់ចោលដោយម៉ែឪហែងហែងអញនិយាយស្ដាប់ចាំអញងាប់ចោលឯងចាំមើលឯងពឹងអាណាហ្នឹងខ្ញុំមកសម្រាប់អ្នកយល់ LDP ខ្ញុំគំរាមចឹងណាហែងកុំខ្លាំងពេកឯងនិយាយស្ដាប់គ្នាមិនបានអញងាប់ចោលឯងបានកន្លែងមួយគំរាមខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ទីចុងក្រោយបាទខ្ញុំតែប៉ុណ្្នេះសូមអរគុណ